Channel មុំសៀសាជាថ្មីនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកពីវិធី3យ៉ាងជួយឲ្យធ្មេញសភ្លាមដោយប្រើរូបមន្តនៅផ្ទះប្រសិនបើអ្នកកំពុងតែស្វែងរកវិធីធ្វើឲ្យធ្មេញសសូមបន្តទស្សនាវីដេអូនេះរហូតដល់ចប់អ្នកត្រូវដឹងថាវិធីសាស្ត្រទាំងអស់នេះមិនត្រូវប្រើក្នុងពេលតែមួយនោះទេដូច្នេះសូមជ្រើសរើសយករូបមន្តណាមួយហើយអនុវត្តវារូបមន្តទី1ម្សៅសូដានិងទឹកក្រូចឆ្មាវិធីលាយគ្រឿងផ្សំទាំងពីរមុខនេះជាដំបូងដាក់ទឹកក្រូចឆ្មា1ស្លាបព្រាកាហ្វេក្រូចឆ្មាមានផ្ទុកវីតាមីន C ដែលត្រូវបានគេស្គាល់ថាអាចធ្វើឲ្យធ្មេញសភ្លឺថ្លាក្រូចឆ្មាក៏មានលក្ខណៈសម្បត្តិប្រឆាំងនឹងបាក់តេរីដែលសម្លាប់មីក្រូសរីរាង្គដែលរស់នៅក្នុងមាត់របស់អ្នកលាយជាមួយនឹងម្សៅសូដា1ស្លាបព្រាកាហ្វេដោយបង្កើតជាល្បាយដែលរាវល្មមម្សៅសូដាមានសមត្ថភាពខ្លាំងណាស់ក្នុងការកម្ចាត់កាកសំណល់ចេញពីធ្មេញដែលធ្វើឲ្យធ្មេញកាន់តែសយកច្រាសដុសធ្មេញទុនដើម្បីលាបល្បាយនេះលើធ្មេញនិងដោះធ្មេញថ្នមរយៈពេល2នាទីលាងជម្រះចេញជាមួយទឹកបន្ទាប់មកដោះធ្មេញជាមួយថ្នាំដោះធ្មេញធម្មតាដើម្បីឲ្យទឹកក្រូចឆ្មាទាំងអស់ចេញពីមាត់របស់អ្នកអនុវត្តរូបមន្តនេះម្ដងក្នុងមួយសប្តាហ៍រូបមន្តទី2អំបិលទឹកក្រូចឆ្មានិងថ្នាំដោះធ្មេញសមាសធាតុដ៏អស្ចារ្យមួយទៀតសម្រាប់ការធ្វើឲ្យធ្មេញសដែលផ្ទុកនៅសារធាតុរ៉ែនិងធាតុសំខាន់ដូចជាម៉ាញ៉េស្យូមនិងដែកអំបិលមានលក្ខណៈសម្បត្តិប្រឆាំងនឹងបាក់តេរីផងដែរដែលធ្វើឲ្យខ្យល់ដង្ហើមរបស់អ្នកស្រស់ថ្លានិងការពារអញ្ចាញធ្មេញរបស់អ្នកវិធីធ្វើលាយអំបិលកន្លះស្លាបព្រាកាហ្វេនិងទឹកក្រូចឆ្មាច្របាច់ស្រស់បន្តិចបន្ទាប់មកអ្នកត្រូវដាក់ថ្នាំដោះធ្មេញកន្លះស្លាបព្រាកាហ្វេកូរគ្រឿងផ្សំទាំងអស់បញ្ចូលគ្នាឲ្យសព្វល្អរួចយកមកលាបនៅលើធ្មេញរបស់អ្នកហើយទុករយៈពេល1នាទីហើយដោះធ្មេញរបស់អ្នកបន្ទាប់មកលាងទឹកចេញនិងដោះធ្មេញម្ដងទៀតជាមួយថ្នាំដោះធ្មេញដែលអ្នកប្រើជាប្រចាំអនុវត្តរូបមន្តនេះ1ទៅ2ដងក្នុងមួយសប្តាហ៍រូបមន្តទី3ថ្នាំដោះធ្មេញអំបិលម្សៅសូដានិងទឹកក្រូចឆ្មាវាជាការប្រសើរណាស់ក្នុងការប្រើឱសថដ៏មានឥទ្ធិពលទាំងនេះម្ដងមួយតែអ្វីដែលអ្នកគួរធ្វើគឺត្រូវលាយថ្នាំដោះធ្មេញ1ស្លាបព្រាកាហ្វេជាមួយនឹងអំបិល1ចុងស្លាបព្រានិងម្សៅសូដាបន្តិចនិងចុងក្រោយបន្ថែមទឹកក្រូចឆ្មា4ទៅ5ដំណក់រួចហើយកូរឲ្យសព្វល្អលាបល្បាយនេះនៅលើធ្មេញរបស់អ្នកដោយប្រើច្រាសដោះធ្មេញហើយដោះថ្នមរយៈពេល2ទៅ3នាទីលាងជម្រះចេញសូមប្រើរូបមន្តនេះរៀងរាល់2ខែម្ដងអ្នកនឹងឃើញភាពខុសគ្នាដោយគ្រាន់តែប្រើលើកដំបូងសាកល្បងរូបមន្តនេះដើម្បីទទួលបានធ្មេញសភ្លឺថ្លាសម្រាប់ស្នាមញញឹមដ៏ស្រស់ស្អាតរបស់អ្នកខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកប្រសិនបើអ្នកចូលចិត្តវីដេអូនេះកុំភ្លេចឲ្យមេដៃម្នាក់មួយផងណាសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងគន្លឹះបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មី
សូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំសូមជួបតែសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត